ទៅតែខាងខាងស្វាយឥឡូវគេមានកម្រងថ្មីមកវិញ Yes អូនគឺកម្រងខាងស្វាយ7ហើយណាមានដឹងអត់ថាកម្រងខាងស្វាយ7គឺជាកម្រងដែលមានតម្លៃសំរុំបំផុតនៅកណ្ដាលទូកកយើងហ្នឹងណាហើយជាពិសេសគឺមានតម្លៃចាប់ពី 39,000 ឡើងទៅអូនអើបង 39,000 ឡើងទៅបងនឹងមានប្រម៉ូសិនទៀតអូនគឺប្រម៉ូសិន Early Bird Discount គឺចាប់ពី 3,000 រហូតដល់ 8,000 អូន Discount របស់គេវ៉ាវបងជិះសុំព័ត៌មានអត់ថាគេទីបានទេបងសម្រាប់គាត់ចាប់រាប់ហើយបងបាញ់តាអូនសម្រាប់ទីតាំងវិញគឺនៅចិត្តខាងស្វាយ2ហើយនៅខាងស្វាយ3អូនឯងជិះតែបន្តិចដល់សាលាផារ៉ាកុនជិះបន្តិចដល់កំពង់ពូកំពែងទូកកហើយនៅចិត្តហ្នឹងមាន TK Avenue ទៀតណាអូនអូយសួរខ្លាំងមែនតើបងអើយបងនៅលើទឹកអត់មានមែនចុះទេបងអឺនៅខាងស្វាយ7គឺទាំងអស់មាន49ជាន់អូនហើយសម្រាប់ចំណតរបស់គេគឺទលីមែនតើមានទាំងអស់18ជាន់ណាហើយគឺមានតាំងពីស៊ីនេម៉ាមានតាំងពីសូនច្បារមានតាំងអាហារទឹកមានក្លឹបគឺមកចប់ឲ្យអូនឯងនៅស្រួលហ្មងបាទលោកខ្លះបងជិះតិចតែមួយនេះខ្ញុំមិនតណែទេដល់ក្នុងនឹងបាននេះបងនេះ Yes អូនហើយជាពិសេសកន្ទប់ប្រភេទកន្ទប់របស់គេគឺមានគ្រប់ប្រភេទមានតាំងពី normal អាកន្ទប់ធម្មតាក៏មានអាប្រភេទ2ជាន់ក៏មាននិយាយទៅបើសិនជាអូនឯងនៅម្នាក់ឯងអូនឯងនៅមួយកន្ទប់គេងទៅបើអូនឯងនៅជាលក្ខណៈគ្រួសារនឹងពីរកន្ទប់គេងទៅបានមួយគ្រួសារអូនឯងគ្រួសារខ្ញុំយក3កន្ទប់គេងអូនបើសិនពិសេសជួយជម្រើសឆានមែនទេបងសម្រាប់ខ្ញុំតែជឿចង់ click ទៅសម្រាប់ពណ៌មានលម្អិតទេអូនឯងខលទៅលេខ099 55 6694ខលទៅគេមាន Telegram គាត់ស្អាប់ Telegram គេតាក់តងអូនឯងដល់ពណ៌មានលម្អិតអូនឯងច្បាស់ហ្មងអូនអូបងជួយសុំតបទីតាំងទៅបងជួយសុំតបទីតាំងបានបានបានបាទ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